សកម្មភាពវ័យតម្លៃគុណភាពស្ពើមិនចាឡូកាចាប់ផ្ដើមសារបងវ័យតម្លៃគុណភាពស្ពើមិនរបស់និស្សិតមានជ័យជំនាញបសុពេជាមុខវិជ្ជាបកសបនិមិត្តចឹងក៏ចាប់ផ្ដើមអនុវត្តវិធីសាស្ត្រស្រាវជ្រាវវិធីសាស្ត្រវ័យតម្លៃទៅកាមគុណភាពទៅកាមចឹងមានឧបករណ៍សម្រាប់វ៉មមានសារធាតុគីមីចាក់ពណ៌អ៊ីយ៉ូស៊ីននៃក្រូស៊ីនមាន28មានធីបមានឧបករណ៍សម្រាប់រាប់ស្ប៉ាមអូខេចាំនេះគឺធីមរបស់គាត់